កាលពីថ្ងៃសៅរ៍ទី17ខែកុម្ភៈឆ្នាំ2018នៅវេលាម៉ោង14រសៀលមានការជួបជុំព្រះសង្ឃនៅពុទ្ធបរិស័ទនៅវត្តពោធិវង្សសង់ជាមានទីក្រុងប៉ារីសដើម្បីប្រារព្ធធ្វើពិធីបន្ទាសាមគ្គីប្រមូលប្រាក់ស្គត់ពងសមាគមគាំទ្រទីក្រុងទៀនសន្តិភាពនៅប៉ារីសស្ដីពីកម្ពុជាថ្ងៃទី23ខែតុលាឆ្នាំ1991ជួបរួមក្នុងឱកាសនោះមានព្រះសង្ឃនិមន្តមកពីវត្តមង្គលសុផុននៅខេត្តប្លัวប្រទេសបារាំងដែលមានបដិជនឧបសុខជាចារតិកាវត្តនិងជាប្រធានសមាគមថ្ងៃទី23ខែ1991ហើយដែលមានលោកហែមវិនឆុនជាអនុប្រធានព្រះសង្ឃនិមន្តមកពីវត្តពោធិ៍វង្សពលរដ្ឋខ្មែរអញ្ជើញមកពីខេត្តព្រួទីក្រុងប៉ារីនិងប៉ារីអ្នកស្រីសាំងរក្សាប្រធានគណៈកម្មាធិការយុតិធម៌ខ្មែរប្រចាំគោរពព្រមទាំងលោកប៉ែនវណ្ណូជាអគ្គលេខាធិការនិងលោកគៀតកឹមអ៊ីជាសមាជិកលោកឧចលជាប្រធានសមាគមបដិវត្តស្ម័គ្រការជួបព្រមទាំងលោកគិតជាជាប្រធានអ្នកស្រីម៉ាសាឌីជាសមាជិកលោកដាញ់ចៃជាតំណាងទូតខ្មែរកម្ពុជាក្រោមនិងបដិជនសូនសង្វាក់ជាពិធីករប្រាក់ដែលបានប្រមូលក្នុងឱកាសបំការក្នុងឱកាសនោះបានចំនួន1265អឺរ៉ូដោយប្រគល់ជូនលោកឌួងសាវ៉ាត់អគ្គលេខាធិការនៃសមាគមថ្ងៃទី23ខែ1991ពិធីនេះបានចាប់ផ្ដើមគ្រប់នៅវេលាម៉ោង17:30នាទីដោយពុទ្ធបរិស័ទទទួលទានបបរក្នុងឱកាសនេះផងមានសម្ដេចការព្រះបច្ចគុណឧបសុខជាប្រធានសមាគមថ្ងៃទី23ខែ1991សម្ដេចថាលោកហេវិនឆនជាអនុប្រធានអ្នកស្រីសាន់រិសាជាប្រធានលោកដាញ់កៃនិងលោកឧចលហើយដែលមានខ្លឹមសារជាបន្តបន្តដូចតទៅយើងថានឹងចិត្តពងនៅប្រទេស
ទីរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាបានជួយដល់ប្រជាជនខ្មែរគ្រប់ប្រភេទដោយការជួយ
Đây là các bệnh viện ở các tỉnh công chí cùng cơ quan vệ sinh dịch. Tiến tổng môi và chiêu hướng mà đang có được cao một trăm con lạc và ra trăm con vô đoài tạp và chất cùng bốn và trăm chuông chi lên kia và sẽ trăm chiên đô pro ca và đồ. Và phê và đang cao được ngay tiền vốn khai mạc ra trăm chi qua lọc hồng bầy. Tiến tổng một con của trang lý kể thân an tiên là một con khai cổng chất năm chi qua lọc hồng bầy và chú con ca pháp. Và một khi nhờ mọi con được mong một thân bố tạm được khá tốt cùng chất hồng bầy. Tiến tổng an là chết kê và mốc dân một chú nô và chết vô cho lý. Tư xa một con đồng bốc sân phô hồn nam nhanh tôn từng con kia từ lo tục thiệt, xa to lo tục thiệt. Nữ men ca nghe, và to một con đồng bây cũng nhận đồng bốc. Cách ca kia từng con đồng bốc tiên một to một mốc tiên, và mới chung rủi, và mình sẽ hạ con đi khai xem là một ngày một tên. Nên giả hạ kia được trang quang cho tự nhiên cho một thời gian một kia xa để tâm này. Tôi lâu khai cho, thì khai kia là một tôi khai kia là một kia con đồng bấy. คณะกรรมการกิจการสมาคมสมัยองค์กรกระทรวงเกี่ยวกับเรื่องที่กรมศิลป์คณะกรรมการสมาคมการกิจการสมาคมที่นั้นเราผมมุ่งนี้นั้นต้องล้างออยต้องล้างออยที่กระเพื่อมเพื่อจะย้อนต้นเรียนเราอุ่นต่อการงานที่ต่อกระทรวงอ่านเราเรียนเราเป็นชาวต่างประเทศเราเป็นคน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 ต่าง
ពីពួកម្ដងមកគឺថាបានមានអ្នកតាដែលមានវិធីការប្រកាសជីវិតបរិបទនេះគឺមានតែថាវាចាប់អត់ខោវិញទៅហើយតែទីយកថាជារឿងខ្មែរខ្មែរតែតាមព្រឹត្តិការណ៍របស់ពីគ្រប់លោកហើយប៉ុន្តែក្នុងយុគយើងជាអ្នកចូលរួមដែលជាម្ចាស់ទីរបស់ខ្លួនយើងត្រូវបកអាការៈដើម្បីឲ្យពិភពលោកបានដឹងពីការប្រកាសដូច្នេះក្នុងប្រកាសខាងបាទក៏ទុំមានការណាត់ប្រតិភូជាតិក៏ទុំអាចនៅក្នុងការបកប្រែពីសំឡេងដើម្បីដាក់ទៅទូសមាគមគាំទ្រពីក្រុមទីស្រុកបានជាថាប្រទេស3ដុល្លារឆ្នាំ1991ដីកម្ពុជាតាមទីប្រឡងថ្ងៃអភិបាលការ1979គឺជាថ្ងៃជាតិប្រឡាយឧត្តមយុទ្ធនៅកម្ពុជាគូទី39ឆ្នាំថ្ងៃអភិមករាកងទ័ពជួនហាណូយប្រមាណ7តាំងអ្នកបានលុកលុយចូលឈ្លានពានប្រទេសកម្ពុជាបន្ទាប់មកជួនហាណូយបានចាប់ផ្ដើមលើកបន្ទុកខ្មែរមួយក្រុមដែលជាឧបករណ៍របស់ខ្លួនជួនហាណូយនោះបានបង្កើតជារដ្ឋាភិបាលមួយនៅថ្ងៃទី11ខែមករាឆ្នាំ1979ដែលមានរយៈពេល4ថ្ងៃបន្ទាប់ពីការឈ្លានពាននោះមកក្រុមឧបករណ៍ដែលនៅក្នុងចំណោមរដ្ឋាភិបាលនោះមានជាអាចដូចជាសមាគមហេងចម្រឹងសមាគមជាទីនសមាគមហ៊ុនតៃសមាគមទីបានជាដើមឡើយរដ្ឋាភិបាលមួយដែលត្រូវបានបង្កើតឡើងចេញពីរដ្ឋអំណាចកងទ័ពជួនហាណូយនោះគឺនៅក្នុងខាងការរៀបចំតាក់តែងច្បាប់សម្រាប់ការពារអំណាចបករបស់ខ្លួនជួនហាណូយនៅក្នុងប្រទេសកម្ពុជាដើម្បីអនុវត្តព្រឹត្តិនិងខាងការត្រួតត្រាជំនួសមុខដាក់លើជួនហាណូយគឺបកប្រជាជនកម្ពុជាដែលជួនហាណូយបានបង្កើតចាប់ពីឆ្នាំ1951នោះមកបានកំពុងកាន់កាប់ក្តោបក្តាប់អំណាចនៅក្នុងប្រទេសកម្ពុជារហូតសព្វថ្ងៃនេះជាពិសេសជាលោករដ្ឋាភិបាលមួយដែលត្រូវបានបង្កើតឡើងដោយកងទ័ពជួនហាណូយនៅកម្ពុជាគឺនៅក្នុងផែនការនៃរបបកម្ពុជាដោយស្វ័យប្រវត្តិក្នុងការបំផុសប្រទេសជាតិនិងអន្តរជាតិឲ្យយល់ច្រឡំថាកម្ពុជាគឺជានយោបាយផ្ទៃក្នុងរបៀបខ្មែរជាតិសាសន៍របស់ខ្លួនឯងនោះទៅវិញចំណុចត្រង់នេះឯងដែលពិភពលោកមកខ្មែរពិបាកក្នុងការស្វែងរកយុត្តិធម៌ជូនប្រជាជាតិខ្មែរយ៉ាងពិតប្រាកដខួបទី39នៃការឈ្លានពានប្រឡាយឧត្តមជួនហាណូយនៅកម្ពុជាបានបង្កើតព្រឹត្តិការណ៍ជាច្រើនក្នុងការសម្លាប់ប្រជាពលរដ្ឋខ្មែរគ្រប់រូបភាពដូចជាកម្លាំងខាងការរងខាងបង្ខំពលរដ្ឋខ្មែរកាប់ការព្រៃចម្ការមីនបណ្តាលឲ្យពលរដ្ឋខ្មែរស្លាប់នឹងរងរបួសប្រមាណ500,000នាក់បំផ្លាញសម្បត្តិគុណភាពធម្មជាតិរបស់ខ្មែរដូចជាព្រៃឈើរ៉ែមាសរ៉ែពាន់មច្ឆាជាតិកោះត្រល់ជាដើមឡើយគូប្រតិមករាបានបង្កើតព្រឹត្តិការណ៍គ្រប់គ្រងដៃចំនួន4គ្រាប់
ទៅលើកូនបាត់តោអហង្សាដែលគាត់ទៅជាទីរកយុទ្ធធម៌សម្រាប់ជីវិតខ្លួនឯងនៅមុខរដ្ឋសភាកាលថ្ងៃទី30មីនាឆ្នាំ1997បណ្ដាលឲ្យបាត់តោផ្នែកស្លាប់ក្នុងរោគរបួសជាង100អ្នកខួបទី39នៃការលៀនទានរបស់ប្រឡាយយុទ្ធសាស្ត្រយូនអាណូនបានបង្កើតព្រឹត្តិការណ៍ផ្ទុះអាវុធនៅចំកណ្ដាលទីក្រុងភ្នំពេញនៅថ្ងៃទី5 6ខែកក្កដាឆ្នាំ97បណ្ដាលឲ្យពលរដ្ឋខ្មែរស្លាប់ជាច្រើនអ្នកថែមទាំងបានសម្លាប់នៃវិជាការនិងកងទ័ពខ្មែរស្ថានាជាតិនៃគណៈបកពុនបិចអស់រង10អ្នកក្រោយពេលប្រយុទ្ធខួប7មករាបានបាត់ប៉ុស្តិ៍ជួយឯករាជ្យជាច្រើននៅក្នុងប្រទេសកម្ពុជាខួប7មករាបានបាញ់សម្លាប់ប្រជាសហជីពកម្មករលោកជាតិជាកាលពីឆ្នាំ2004បាញ់សម្លាប់លោកផុតពុទ្ធីប្រធានអង្គការការពារសម្បត្តិធនធានធម្មជាតិព្រៃឈើរបស់ខ្មែរកាលពីឆ្នាំ2012ដោយរួមជាការចោទចាប់ដាក់គុកសកម្មជនការពារព្រៃឈើសកម្មជនការពារសិទ្ធិលំនៅឋានដូចជាអ្នកស្រីទេពបណ្ឌិតជាដើមខួប7មករាបានបង្កើតព្រឹត្តិការណ៍លើកទី20ការពារស្រីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2010ដែលជាថ្ងៃចុងបញ្ចប់នៃពិធីបុណ្យអុំទូកនៃប្រពៃណីជាតិខ្មែរបង្កើតឲ្យយុវជនខ្មែរស្លាប់នឹងរងរបួសជិត1000អ្នកខួប7មករាយូនហាណូយបានចោទចាប់ដាក់គុកបាញ់សម្លាប់ភូមិបាក់កតខ្មែរខ្លួនត្រង់បាត់ដៃសតិនៅតាមបណ្ដោយផ្លូវពេញព្រៃក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃ3ខែមករាឆ្នាំ2014បណ្ដាលឲ្យកម្មករខ្មែរស្លាប់នឹងរងរបួសជាច្រើនអ្នកខួប7មករាបានបាញ់សម្លាប់វិរៈបណ្ឌិតកែងលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅចំកណ្ដាលទីក្រុងភ្នំពេញដោយសារលោកវិរៈបណ្ឌិតបានបោះអាក្រាតដីពីប្រព័ន្ធទុករលួយនិងបានដាក់ពាក្យហ៊ុនជាមួយក្រុមហ៊ុនធំធំជាច្រើននៅកម្ពុជានិងជាពិសេសទៀតនោះគឺយុទ្ធនាការ100រៀលត្រូវដែលជាការដកព្រួតពីនិតជាក់ស្ដែងទូទាំង24ខេត្តក្រុងរបស់ខ្មែរក្នុងការបង្កើតខ្សែវីដេអូឯកសារសម្រាប់កូនចៅខ្មែរជំនាន់ក្រោយពីនិតមើលសិក្សាស្រាវជ្រាវបន្តពីសកម្មភាពជាក់ស្ដែងនៃវត្តមានកងទ័ពយូនហាណូយដែលបានកំពុងកាន់កាប់តំបន់ខ្មែរមួយចំនួនក្នុងឯកសណ្ឋានជាកងទ័ពនិងតាមតំបន់ជាច្រើនទៀតគឺជាជនជីវិលយួនហាណូយខុសច្បាប់បង្កប់ខ្លួននៅកម្ពុជាខួប7មករាយួនហាណូយកំពុងបើកទីជក់សេដ្ឋកិច្ចខ្មែរដែលជាអាយុជីវិតនៃប្រជាជាតិខ្មែរខួប7មករាបណ្ដាលឲ្យយុវជនខ្មែរខ្វះទីផ្សារការងារខ្វះទីផ្សារភូមិផងសម្រាប់ប្រជាកសិករខ្មែរជាដើមបណ្ដាលឲ្យយុវជនខ្មែរត្រូវបង្ខំចិត្តចាក់ចោលពីសភូមិកំណើតប្រព្រឹត្តឪពុកម្ដាយញាតិមិត្តបងប្អូនប្រពន្ធកូនទៅស្វែងរកការងារនៅក្រៅប្រទេសដូចជាពលករខ្មែរនៅប្រទេសថៃម៉ាឡេស៊ីកូរ៉េខាងត្បូងជាដើមណាខួប7មករាយួនហាណូយបញ្ចូលឆ្នាំពលតាមរយៈនំចំណីស្រាសនិងសារជាតិ TV តាមរយៈប្រិយសាច់បន្លែក្នុងការបំផ្លាញសុខភាពពលរដ្ឋខ្មែរនិងសិស្សានុសិស្សជាច្រើនរយៈតែតែបានគួរសំឡប់នៅតាមសាលារៀនក្នុងខេត្តមួយចំនួននិងតាមទីប្រជុំជនជាដើមក៏មិនខុសគ្នាពីកម្លាំងកម្មកងជាច្រើនរយអ្នកបានតែតែគួរសំឡប់នៅតាមរោងចក្រកាត់ដេរមួយចំនួននោះដែរហេតុដែលមានព្រឹត្តិការណ៍ជាច្រើនអธิบายមិនអស់នៅមានចន្លោះខ្វះខាតជាច្រើនអលិលបែបនេះយើងខ្ញុំសូមជូនជាមតិចម្បងសំខាន់សំខាន់មាន8ចំណុច1សូមអំពាវនាវប្រជាពលរដ្ឋខ្មែរមេតាត្រៀមធានអាហារទុកបម្រុងក្នុងពេល4សប្តាហ៍ដើម្បីទុកគ្រប់គ្រងជីវភាពគ្រួសារកុំឲ្យខ្វះខាតតែមិនមែនទុកសម្រាប់ធ្វើបដិវត្តន៍ពណ៌ស្អីនោះទេនិងក៏មិនមែនទុកសម្រាប់ធ្វើសង្គ្រាមស្អីនោះដែរ2សូមអំពាវនាវបងប្អូនជនរួមជាតិខ្មែរគ្រប់ស្ថាប័នទាំងអស់ដូចជាកម្មករគ្រូបង្រៀនប៉ូលីសទាហានស្អីអង្គត្រូវខ្លាហានលះបង់ការងារជុំសម្រាប់មួយថ្ងៃដើម្បីជួយឆ្លងឆ្លងមេដាកម្ពុជាឲ្យរួចផុតពីរបបព្រះរាជាដែលនៅក្រោមនឹងអាណានិគមនិយមបែបថ្មីយួនហាណូយក្នុងបច្ចុប្បន្ននេះក្នុងការធ្វើឲ្យសេដ្ឋកិច្ចយួនហាណូយនឹងចិត្តពេកខាងរះស្ទះផែនការព្រួសារកម្ពុជាប្រសិនបើកម្មករខ្មែរដ៏មោហិលាស្អាតការងារក្នុងមួយឈប់ធ្វើការមួយថ្ងៃគឺធ្វើឲ្យយួនហាណូយនឹងចិត្តពេកខាងត្រូវខាត់បងទឹកប្រាក់អស់ចំនួន500លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយថ្ងៃបានសូមអព្ភិលវិទ្យាផ្នែកសាធារណជាតិក្នុងនគរប្រទេសសូមកោតឈរឡើងបញ្ចេញសកម្មភាពរួមតាមរយៈលិខិតគាំទ្រសមាគមសំទុំតាមរយៈលិខិតផ្នែកការគាំទ្រសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកចក្រភពអង់គ្លេសអាល្លឺម៉ង់
និងបណ្ដាប្រទេសមហាមិត្តលោកសេរីជាច្រើនទៀតចំពោះការដាក់ទរណកម្មសេដ្ឋកិច្ចដល់មុនផងទៅរដ្ឋទៅលើរដ្ឋាភិបាលហ៊ុនសែននេះគឺជាដំណាក់កាលដ៏ត្រឹមត្រូវចំពោះការស្វែងរកសិទ្ធិសេរីភាពយុត្តិធម៌ពិតប្រាកដជូនប្រជាពលរដ្ឋខ្មែរម្ចាស់ប្រទេស4សូមអំពាវនាវខ្មែរនៅក្នុងអាជីពក្នុងនិងក្រៅប្រទេសក្រោមឈរឡើងព្រោះដៃទីជាកម្លាំងសំខាន់តែមួយត្រូវទៀតទៀតឲ្យសមាគមហ៊ុនសែនត្រូវចុះចេញពីតំណែងដោយជាមិនទាន់នៅជាយ៉ាងខ្លាំងនិងគ្មានបទធរចរចាសន្តិភាពជាជាគៀននៃសាច់ឡប់ឡែននោះម្ដងហើយម្ដងទៀតជាដាច់ខាតពីព្រោះបទធរចរចាសន្តិភាពជាមួយខ្មែរត្រូវទៀតទៀតគឺមិនមែនជាមធ្យោបាយដំណោះស្រាយជូនជាតិខ្មែរនោះទេតាមសូមអំពាវនាវចំពោះខ្មែរខ្មែរអាជីពពិតប្រាកដក្នុងនិងក្រៅប្រទេសមិនត្រូវបន្តការគាំទ្រនៅវប្បធម៌សន្តិភាពចរចាជាជាលេខសៅឬឆ្លងកាត់តាមរយៈការបោះឆ្នោតតាមបែបលទ្ធិសេរីរូបបាក់ខ្លាំងខ្លាយក្នុងការបំផន់មតិជាតិនិងពិភពលោកនេះតទៅទៀតជាដាច់ខាតដរាបណារដ្ឋាភិបាលហ៊ុនសែនមិនទាន់មានការគោរពនិងអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារី$23,1991ដីទីកម្ពុជាជាមុនសិនទីនោះ6ប្រទេសបាក់ខ្មែរក្នុងនិងក្រៅប្រទេសនៅតែបន្តបន្តគ្រប់គ្រងនៅវប្បធម៌សន្តិភាពចរចាពិភាក្សាលេខ30ឡើងដល់ដែរជាដដែលបែបនេះតទៅទៀតនោះវាស្នាអនាគតកម្ពុជាគឺពិតជារលាយនិងរលត់និងក៏មិនខុសពីវាស្នាប្រទេសចម្ប៉ាឬទឹកដីស្រីមេក្នុងតំបន់អ៊ីស្រាអែលនោះដែរបើលទ្ធិណាពិភពលោកជួយខ្មែរក៏ជួយមិនបាននោះទៀតពីព្រោះខ្មែរពុំបានជួយខ្លួនឯងនោះទេគឺមានតែផ្ដល់ឱកាសឲ្យស្រ្តីម្ដងហើយម្ដងទៀតក្នុងការពង្រឹងអំណាចបំផ្លាញនិងកំទេចខ្មែរនៅក្នុងអាជីវកម្មនោះ7សូមអំពាវនាវដល់កងកម្លាំងប្រដាប់អាវុធស្នេហាជាតិគ្រប់ជាន់ថ្នាក់មានប៉ូលីសជាតិអង្គមន្ត្រីស្ដាប់បញ្ជាដឹកបកប្រជាជនកម្ពុជាដែលយួនហាឡយបានបង្កើតក្នុងការឈ្លានពានលើប្រវត្តិទឹកដីកម្ពុជារំលីងពុះតាំងមកនេះតទៅទៀតឡើយ8សូមអំពាវនាវខ្មែរស្នេហាជាតិពិតប្រាកដក្នុងប្រទេសនិងជុំវិញពិភពលោកក្រោមគោលការណ៍បច្ចេកវិទ្យារួមគាំទ្រត្រួតត្រងសមាគម$23,1991ដែលជាកម្ពុជាដោយរួមទាំងប្រព័ន្ធតឡាការអន្តរជាតិ ICC ទៀតផងនោះច្បាប់អន្តរជាតិទាំងពីរនេះគឺពិតជាអាវុធដ៏ប្រសិទ្ធនិងពិតជាអាចគ្រប់មេដាកម្ពុជាឲ្យរួចផុតពីនឹមអាងគុំនិយមបែបថ្មីយួនអាណោយក្នុងសតវត្សទី21នេះបានឲ្យជោគជ័យជាស្ថាបករជ័យយោកម្លាំងសាមគ្គីមហាពិភពរដ្ឋខ្មែរជ័យយោព្រះរាជាណាចក្រកម្ពុជាជ័យយោកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី$23,1991ស្ថិតជាអមតៈសូមអរគុណអរគុណសូមអរគុណលោកខេមរឆនជាអនុប្រធានសមាគមជួរត្រង1991ដែលមានចំណាប់អារម្មណ៍ដូចជាប្របាយការណ៍ទៅទៅក្នុងសកម្មភាពមួយចំនួនដែលក្នុងនោះក៏បានគាត់ឈ្លន់ទៅថ្ងៃ7មករា1979លោកខេមរឆនហៅថារដ្ឋាភិបាលដែលកើតក្នុងពេលនោះគឺជារដ្ឋាភិបាលអាយ៉ងយួនដែលការលោកថាខែ7មករានេះគឺជាថ្ងៃឈ្លានពានកម្ពុជាទៅចាំបន្តពីខែ7មករា1979គឺរដ្ឋាភិបាលហ្នឹងគេបង្កើតឡើងរយៈពេលក្រោយមក4ថ្ងៃក្នុងនោះលោកខែមិនឆុតក៏លើកឡើងថាកងតបដែលកើតឡើងដែលដឹកនាំដោយហេងសំរិទ្ធគឺជាកងតបក្រុងហាណូយដើម្បីធ្វើការបំផន់ផ្លូវជាតិអន្តរជាតិបង្វែររឿងឲ្យពិភពលោកងឿងថាគឺជារឿងជារួមរបស់កម្ពុជាប៉ុន្តែពិតគឺជារួមរបស់យួននោះដែរទៅក្នុងទីរួមទៅក្នុងរបស់កម្ពុជាទៅឲ្យកម្ពុជាបាក់បាក់ទៅក្នុងរហូតដល់លោកខេមរឆន្ទតរដ្ឋកម្មពីវលាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់គ្រប់មជ្ឈដ្ឋានធ្វើការរួមរងគ្នាដើម្បីស្ដារប្រទេសជាតិឡើងវិញក្រោមក្រោមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយឲ្យបានយើងចិត្តតែនិយាយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានមតិមួយចំនួនគេបាននិយាយថាកិច្ចព្រមព្រៀងនេះបានចាប់កំណើតពីឆ្នាំ1991វាបានផ្លាស់ទៅវិញនៅពេលដែលរដ្ឋធម្មនុញ្ញមួយរបស់កម្ពុជាបានប្រសូត្រឡើងក្នុងក្រមសណ្ឋានរបស់រដ្ឋាភិបាលជាតិកម្ពុជានាការបោះឆ្នោតឆ្នាំ1993ទៅហើយ
ទៅវិញដែលយើងត្រូវស្ទើររឿងនេះឡើងវិញប៉ុន្តែប្រទេសមួយចំនួនទៀតក៏លើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះនៅមានជីវិតរហូតដល់រាប់ណាប្រទេសកម្ពុជាបន្តមានសុខសន្តិភាពហើយបូរនោះគឺជាការនោះជាការដែលយើងត្រូវការ23ដុល្លារ1991ដែលជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីជួយយើងពីព្រោះឆ្នាំ1991មុនណាស់គឺយើងមិនអាចបញ្ចប់សង្គ្រាមស៊ីវិលទៅក្នុងបានទេមិនតមានវត្តមានកិច្ចព្រមព្រៀងនេះបានន័យថាកម្ពុជានៅបែងចែកគ្នាជាច្រើនកងទ័ពឡើយមានលោកតាក្រុមលោកតាទាំង3ក៏មានកងទ័ពមានហ៊ុនសែនពេជ្រក៏មានកងទ័ពគណៈបកប្រជាជនកម្ពុជាដែលជាច្រើនជាកងទ័ពវៀតណាមក៏មានកងទ័ពអញ្ចឹងហើយយើងនៅជំនួសទៅក្នុងបារាំងបារាំងបាញ់គ្នាដណ្ដើមអំណាចទៅវិញទៅមកយើងមិនអាចចរចាគ្នាបានទេរហូតដល់គឺឲ្យមានកិច្ចព្រមព្រៀងសន្តិភាពនេះឡើងបានយើងមានការបោះឆ្នោតឲ្យចំត្រូវមួយនៅឆ្នាំ1993អញ្ចឹងកិច្ចព្រមព្រៀងនេះធ្វើឲ្យយើងរស់ឡើងវិញប៉ុន្តែឥឡូវនេះដែលយើងស្ថានភាពនយោបាយចាស់ដែរយើងធ្វើទៅជារដ្ឋធ្វើទៅពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូច្នេះហើយបានលោកអនុប្រធានក៏បានជំរាបថាយើងត្រូវតែស្ទើរឡើងវិញពីព្រោះកម្ពុជាមិនអាចជ្រុះខ្លួនឯងបានទេត្រូវការអន្តរជាតិអន្តរជាតិគឺជាច្បាប់អញ្ចឹងហើយកិច្ចព្រមព្រៀងសន្តិភាពនេះគឺជាកម្លាំងស្នូលមួយសម្រាប់ជួយយើងឲ្យរស់ឡើងវិញអញ្ចឹងសូមតែអរគុណបន្តទៅទៀតក៏សូមអញ្ជើញខ្ញុំចូលទៅក្នុងបាយណា
ខ្ញុំសូមអរគុណ
លោកបញ្ចាយដែលជារដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋាភិបាលនៃប្រទេសកម្ពុជាក្រោមមានចំណាប់អារម្មណ៍នៅក្នុងឱកាសនេះទៅលោកបានលើកទិសដៅមួយគេហៅថាសហភាពគំរូចិនដែលបង្កើតឡើងដោយហូជីមិញនៅឆ្នាំ1951គឺជាជំនាញយុវជនមួយដើម្បីបំពេញតំណែងនៅឥណ្ឌូចិនដូចជាមានឡាវកម្ពុជានិងវៀតណាមដូច្នេះលោកកន្តាជាលោកបិចមួយរបស់ហូជីមិញក្នុងការបង្កប្រទេសជាតិចេញពីអាណានិគមតែប៉ុណ្ណោះទៅទីបន្តវៀតណាមខាងត្បូងវៀតណាមខាងជើងគេសុខការរួមរួមគ្នាឯកភាពជាតិគេមួយគេរស់នៅសុខសន្តិភាពអស់សប្បាយចំណែកខ្មែរយើងបាត់បីភាពធំនៅទីខាងត្បូងវៀតណាម21ខែដែលយើងហៅថាកម្ពុជាក្រមរហូតដល់បច្ចុប្បន្នដែលយើងការសោកស្ដាយរហូតដល់37ឆ្នាំអញ្ចឹងណា67ឆ្នាំសំខាន់67ឆ្នាំដែលនៅក្នុងការគ្រប់គ្រងរបស់វៀតណាម1949ហើយដល់វាតាមពុកណាស់ថ្ងៃនេះដល់ស្មារតីក៏ជាជនរួមព្រោះមួយនៅក្នុងដំណោប្រជាប្រដ្ឋខ្មែរកម្ពុជាក្រមដល់ទៅទៀតជា10លាននាក់ដែលរស់នៅកម្ពុជាក្រមនោះដែលវៀតណាមទៅសម្ពាធទៀតសម្បត្តិផ្នែកសិទ្ធិសេរីភាពរហូតដល់ស្មារតីមកដល់ពេលនេះមិនតាន់បានមួយឆ្នាំទេប៉ុន្តែ UN កាលថាអូប្រាគេបានទទួលស្គាល់ជាជនជាតិខ្លួនរបស់ជាប់ច្បាប់មួយនៅក្នុងនេះតែមិនតាន់តែយើងគឺជាជនរួមព្រោះឬប្រកបតែមនុស្សប្រាជ្ញាសម្បត្តិឲ្យយើងរស់នៅស្រុកគេគេឲ្យជិតជិះរស់នៅដោយសាររបស់ខ្លួនគឺជាជនរួមព្រោះហើយរួមជិះរួមព្រោះអាស្មាប្រាប់អូប្រាថាមិនមានអាស្មានេះគឺជាបបព្រានអ្នកទៀតដែលវៀតណាមកំពុងតែធ្វើបាបដល់សុខភាពអញ្ចឹងតែមានតែយើងដែលមានច្បាប់នេះប្រឡប់នៅស្រុកនេះគឺមានឱកាសធ្វើនយោបាយដើម្បីជួយស្រោចស្រង់ប្រទេសកម្ពុជាក្តីទឹកសេរីភាពក្នុងផ្នែកក្នុងកម្ពុជាក្រមក្តីគឺព្រោះស្មារតីយើងយកទាំងអស់គ្នាឯកការទុកបុកម្នឹងយ៉ាងមិនខ្លួនខ្ញុំយល់នឹងដឹងហើយណាស្ដាប់ថាអនដែលជារបាយការណ៍ថាប្រចាំឆ្នាំគេនឹងធ្វើរបាយការណ៍រៀងរាល់ឆ្នាំបន្តទៅទៀតក៏សូមអញ្ជើញលោកប្រធានអ៊ូចលដែលជាប្រធានចលនាបរិវត្តការជួបសូមអញ្ជើញមានសំណាក់បរិសុទ្ធមកបោះសត្វជាញោមសូមថ្វាយបង្គំព្រះអង្គប្រធានអូសុបប្រធានសមាគមកនត្រូ23តុលា1991និងសូមគោរពបងប្អូនទាំងអស់ជាអ្នកណាហាជាក្នុងចំណោមសមាគម10នៃអញ្ជើញមកនេះតាមបន្តទៅបប្រតិបត្តិការឈូកគឺឆោលើមូលដ្ឋានកិច្ចព្រមព្រៀងបារីមកតែបេតឡាមិផមរកតែមួយហើយគឺមានមូលដ្ឋាន2ទី1ការច្បាស់ណាស់នៅក្នុងកិច្ចប្រឹងប្រែងបារីហ្នឹងគឺថាប្រទេសកម្ពុជាត្រូវសន្យាថាលុបសន្ធិសញ្ញាទ្វេភាគីអយុត្តិធម៌រវាងខ្មែរខ្លួនចៃទាំងអស់និយាយចំគឺសន្ធិសញ្ញាមិត្តភាពសហប្រតិបត្តិការ1979 1981 1982 1983ក៏ប៉ុន្តែក្រោយពីឆ្នាំ1993តែគ្រប់ភាគីទាំងអស់នាំគ្នាចូលរួមបោះឆ្នោតក្រោមការគ្រប់គ្រងនៃអង្គការសហប្រជាជាតិគេទាំងអស់គ្នានឹងគេអត់បាននាំគ្នាលុបសិទ្ធិសញ្ញានឹងទេឆ្នាំ1993នឹងក្រុមអាណាព្យាបាលរបស់យួនគឺចាញ់ឆ្នោតគេឡាំប៉ាពីព្រោះអំណាចអាណាបោះឆ្នោតចាញ់អ្នកឈ្នះទៅកាន់កាប់ប្រទេសឆ្នាំ1993ក្រុមអាណាព្យាបាលយួនឡាំប៉ាទៀតទៀតថាធ្វើអបគុំផ្នែកខាងកើតទន្លេមេគង្គដែលមានខេត្តខ្មែរ7ដល់ចឹងទៅប្រធានសេនអេសម្រាប់សេនុនឹងសាសាក៏ថាកុំធ្វើចឹងយើងឲ្យតំណែងនាយករដ្ឋមន្ត្រីទី2ទៅឲ្យលោកហ៊ុនសែនគ
ือจะรับทำปีบ้ากระบาดปีรับกระบาดปีจันทร์ตายกับมกกรมนุษย์ตายกับกรอยกรมนุษย์เวียเนื้อการในกรมนักชัดปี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 จันทร์และฉันได้เป็นใจเชื่อระงัยระงัยปกระรวยเวียอดเมียนนี่ใจรับไอ้ต่างออกยันตั้งหายท้าจะมวยกรมนี้กำลังเศร้าอีกจอจาบ้าอย่างครั้งอีกจวนก่อนยืนไงตอนฉันมามอบตอนมาความประบวนการของเบิ้ลคนตายหนึ่งชุดก็เพิ่มรถประหารคือถ้ารถแท็กซี่มาลองรถต้องเนี่ยในเชียร์ลุกรันรถต้องรันเจ๊กรถมอจากหลังจะเป็นให้มาอันละเอียดเลยโจมครองเจตานะไอ้จำมันจำเต้คือชกความรอจำเต้สัตว์ตามตรองมาจังไทยอันนี้ก็จะกลับกลับไปด้วยนำไปบันโต้ผมเรื่องอำนาจจะเปลี่ยนไปพวกมุกเดียตามประกอบคณะปะประชิดจนการประชีพคือผมเรื่องอาณาในกรมชุนผมเรื่องจุนโลปนิยกรรมหรือก็วิสนาโมปนิยกรรมในการประชีพดิฉันรับผลในการส่งเติมเป็นมันตอนสมานวัดเองก็จะนำเลนกราวสมปอกลัทธิประชาธิปไตยวัชนาวก็ปฏิบัติการกับวัชนาวคือกจบเป็นสมัครเทียบกจบเพื่อฉลาดคือจะกจบบำราคณะปัตติชนแต่เรียนรู้ตั้งแต่ในเดือนพฤษภาดิฉันมาป้อนระบบในการจัดสรรไปวัชนาวเทไปมันตวนปกายทางลุ้นมันเลยเชื่อรวมไปครบลูกสามรักที่ต่อไปจับลาบิสัยรับเป็นกันเป็นได้เลยลูกให้มันชอนบางปอนเรียบันเป็นจังที่ถ้าเราได้ยังไงครบกลองมันแก้ก็จับตาใจรักทักทอมเลยเพื่อทรัพย์อันกระลุกสมาร์ทใจรักทักทอมเลยเจ้ความได้กิจเพื่อทรัพย์กระลุกสมาร์ทใจรักทักทอมเลยคือพวกเจ้าอันสั้นแต่เราทักทอมเลยจังบางไอ้ต่อมันกระลุกสมาร์ทใจรักทักทอมเลยคือถ้ากระลุกจะทิ้งไรที่จะทิ้งเสียตั้งใจใจรักตุ้งแน่ประควรจะเพี้ยได้เป็นตำนานกาติดตามการวัดนาวตั้งตรงนี้ปีเกิดไม่กลายเป็นการวัดนาวลืมใจหาตะปบมุ้ยดังนั้นจะข้อปีมาในตามในเนี่ยในเพื่อรับผัดตนลงในเจนยุคนั้นประตูมาเทียบอักรกรันกายจอกกายร่างหล่อโทนลงในทางการวัดนาวมาต้องจะให้กับเชิดไอ้จ๊อบวัดนอกเรื่องประเทียนประเทียนพร้อมเรื่องมีโยรับอุตรัยรับทำปาลพร้อมตำนองมีเยอะมันพร้อมจะตามกลุ่มนึกมาเต้นในรังทางการในที่มนุษย์เต้นเจ็บเต้นในปัจจุบันการสูงนั่นคือทำเป็นมูลค่าใหม่นั่นคือแต่ชาวเลยเกิดความเปลี่ยนไปในไม่ต่อละมีความประกอบในกายสมบูรณ์ชาวเลยชาวเมืองทางการนะฮะจิตเชิดชาวเลยเป็นรายการเชื่อมต่อเขาในสติปรุงจับประเด็นเนี่ยถ้าคนใดระวังปากวักการคือเอาไว้เป็นใจยกน้องเป็นปรุงเรียนนั่นนะเพื่อเอาเมื่อตะพงมาเยือนนั่นเป็นไอเกลิ่นนู่นจับประเด็นเนี่ยตัวเมามันวัชนาคือถ้าเพื่อเอาการเปลี่ยนเปลี่ยนเปลี่ยนระบบนิติรัฐตั้งนิติรัฐคืออะไรคือสถาบันจัดไปเนี่ยรัฐบาลสเปียร์มีตุลาการเอาตัดทิ้งเนี่ยคุณที่เราจะโกงหักต้มสเปียร์จะกระไรลุกไรตักเงินทีนั้นชอบคนเรียกเงินหัวรัฐบาลเหมือนแบงค์ชดเงินตุลาการเนี่ยเสียวันนึงอาทิตย์ขันโตไปไปนี่เห็นเมียนเจียนทัพไตยังร้องขนาดปากเป็นท้องนักร้องมาร้องเป็นท้องสมาชิกเห
គេមកចិត្តគេទៀមទាជំនះឲ្យលោកជុំមកចុះខ្ញុំបញ្ហាពុករលួយយើងញ៉ាំបាច់ឆ្នាំមកអស់ប្រកាសកັບពលឆ្នាំមកអស់ទីផុតមិនមែនសម្បត្តិគាត់ចុះទៅតាមសម្ពាធនៃសមាជិកបាក់និងតាមសម្ពាធនៃមតិនៅប្រទេសគេបានលេខាបានលេខានេះឲ្យគេឲ្យការគោរពឋានៈរបស់ជាតិគេមិនមិនយើងបាក់បាត់ការជុំសុំឲ្យព្រះនយោបាយរបស់ឋានៈគឺជាខ្មែរគឺប៉ុណ្ណឹងឲ្យហើយដល់ឥឡូវនេះយើងសូមអរគុណហើយសូមអរគុណហើយមកតែដល់នៅកោពីបោះឆ្នោតឲ្យគណៈបកសង្គមជាតិត្រាប់តែខាងសំដែងគាត់ចង់ឃើញថាពួកនឹងបកជាតិបាតកម្មនឹងថាប្រជាញ្ញាទុំក្រុមជាមួយនៃសហរដ្ឋអាមេរិកដូច្នេះយកលេខថានឹងបកជាតិទៅចាប់លោកកាន់សខាប្រធានជំនុំយកបាត់បាត់ទៅអាមេរិកជាគណៈបកអកុសលទេអរលោកកញ្ញាចាត់គុកកម្មខាដាក់គុកអត់ទាន់ឈានអត់ទាន់ឈានកាត់ក្តីថាលោកកម្មខានឹងបាត់ជាតិផងមិនតែជាតារាការកំពូលឲ្យលុបគណៈបាក់លោកទៀតដូច្នេះវិញ្ញាណរាយណាអត់ប្រាជ្ញាឥឡូវនេះថាគេមិនឲ្យថយក្រោយមកវិញតែបាត់បាត់ការជុំពីមុនមកដល់ការពីប៉ុណ្ណោះមកថាកុំអត់ទៅបោះឆ្នោតទៅរាប់ណារាប់ទៅរាប់ណាកម្ពុជានឹងវាមានខ្លាំងមកទោះពួកខ្ញុំបាទបើថាជារាប់មួយអាចក្នុងឈៀនបានលេងហើយនេះយ៉ាងជាចឹងទៅដូច្នេះបើកាលណាស្ថាប័នទាំងបីកំពូលកំពូលនឹងអត់មានឯករាជ្យភាពទេយើងមិនត្រូវចូលបោះឆ្នោតទេយើងបាននិយាយអត្តកាជុំសំខាន់បំផុតគឺថាបំផុសបំផុសប្រជាជាតិខ្មែរឲ្យលើកលើកនឹងថាខាងតាទៅទៀតមិនថាថាបំផុសបំផុសចឹងពោលទីហោចុងទីហោថាពលរាជចឹងជាតិខ្មែរនាំគ្នាថាប្រជាជាតិឥណ្ឌានាំគ្នាយកតាមលោកក្រុមនេះអខាងតាកតិកាមិនពេញកណាត់ឥណ្ឌាហេមានតែមានតែកតិកាកើតទៅហ្នឹងអភិជនបងសំខាន់បំផុតអន្តរជាតិពាក្យឯកាគេមិនរកទីជាមួយនៃឆ្នាក់ដឹកនាំស្បែកតកាលឆ្នាំនោះគឺថាគេទៀមទាឲ្យតំឡើងលោកផងទីឡាដែលជាប់គុណនេះជាទឹកតាមទឹកឆ្នាំរហូតដល់ខែគេខែគេក៏លើកប្រហែលដែរជាទឹកគេនេះតាមការតាមរៀបរៀងរបស់បាក់អេអឹមស៊ីនោះពលរដ្ឋតែទីហោដូចនៅនៃហ្វីលីពីនគឺប្រធានអាជាជាហ្វីលីពីនរដ្ឋលោកម៉ាកូនៅឥណ្ឌូនេស៊ីទីអាជាជាឥណ្ឌូនេស៊ីធ្វើទៅតាមកូនស្រីលោកទឹកកាណូអត្តវត្តគឺបាននាំយកទីលោកស្រាតោនៅហ្វីលីពីនទីតោបានរៀនអត់ចាស់នេះគឺធ្វើបតិវត្តពេញពេញនឹងដូចនេះចំណុចទីជារបស់បដិវត្តកាសុគឺថាសុខមន្ត្រោថ្ងៃនេះតែជាត្រូវរួមគុំគ្នាទាំងអស់គ្នាមានតាមបីបញ្ចោតបុគ្គលណាមួយក្នុងណាមួយទេទី1តាមបីបង្កប់មានសុខញ្ញតិទី2គឺការយកគោរពតាមខំនឹងអង្គការសហប្រជាជាតិទីផ្សេងផ្សេងការជាតកម្មនៃសិទ្ធិមនុស្សថាបាក់ខាងទៅតាមក្រុមការគ្រប់គ្រងនៃអង្គការជាតិនឹងអពលអ្វីវិញអោនសិទ្ធិគោរពតាមឆន្ទៈសម្រាប់ឆន្ទៈរបស់គេរត់តាំងពីការធ្វើរដ្ឋធម្មនុញ្ញក្រុមដល់ហើយរដ្ឋធម្មនុញ្ញគេស្កាត់ខ្ទេចទីចិញ្ច្រាំរហូតអាចទៅដល់ហើយទៅដល់ហើយហើយស្បាក់គេធ្វើស្បាក់ធ្វើមកប្រព្រឹត្តតែគេធ្វើចំចាប់លោករដ្ឋលិទ្ធ
តថាអត់ទម្លាក់គឺថាគេធ្វើស្បែកឯកព័ន្ធមានប្រព័ន្ធពីរអត់បានទេតែមានប្រព័ន្ធមួយអត់គេចង់ធ្វើស្បែកចង់ចាប់លោកកណ្ដាលខែចង់ដាក់គុកកាលលោកកណ្ដាលខែថាអូទួតខ្លាញ់ហ្នឹងស្បែកនេះមិនឃើញទេគេតែស្បាំទៀតអរិយគេតែស្បាំឯណាចិត្តទៅឈប់របស់ទីសួរឆន្ទៈជាចិត្តទៅតែអស់លោកចង់បានផងមកដូចយកថាអត់មិនស្អីជាមតិបន្តមកក៏ស្អាងអាបានឲ្យឯងនេះទៅអត់រដ្ឋាភិបាលតុលាការនិងណែសភាអាហ្នឹងបានការពារលទ្ធិសេរីភាពរបស់យើងបានទាំងអស់គ្នាដូច្នេះបាត់បង់ការជួបសូមបញ្ចប់គឺថាសូមគាំទ្រគោលការណ៍ដែលសមាគមគាំទ្រ23ដុល្លារ1991ហើយនឹងគាំទ្រសាមគ្គីភាពរបស់សមាគមទាំងអស់ដើម្បីបម្រើយុទ្ធភូមិយើងនិងបម្រើប្រជាជាតិខ្មែរយើងឲ្យបានសិទ្ធិសេរីភាពនិងអនាគតភ្លឺស្វាងគ្រប់ទុកគ្នាសូមអរគុណចឹងសូមជំរាបញាតិញោមឲ្យបានជ្រាបដែរថាយើងកម្មវិធីយើងបន្តរហូតដល់ម៉ោង7កន្លះឥឡូវកម្មវិធីយើងគឺថាដល់ពេលដែលត្រូវកម្មវិធីចំណេះដំណាលថាញាតិញោមណាមានមតិយោបល់ឲ្យដល់ពេលបែបណាណាដល់ដែរលោកថាលោកនៅទីក្រោយមកគ្រប់គ្រងនៅ20ដុល្លារតែគេគ្រប់គ្រងទៅទីក្រុងទីក្រុងប៉ារីសហើយនៅលោកគ្រប់គ្រងទីកន្លែងអន្តរជាតិរបស់ជាធម្មនុញ្ញអន្តរជាតិដែលលោកបង្កើតត្រង់នៅរដ្ឋាភិបាលមួយដែលមិនគោរពនូវគោលការណ៍ប្រជាធិបតេយ្យបតីដែលមានថាសាធារណរដ្ឋបាលកម្ពុជា3នេះវាអត់មានឯករាជ្យអត់មានទស្សនវិជ្ជាអំណាចដែលមានស្ថាប័នតុលាការស្ថាប័នរដ្ឋាភិបាលហើយនៅរដ្ឋាភិបាលគឺអត់ឯករាជ្យក្រៅប្រទេសដែលកម្មរបស់ប្រជាធិបតេយ្យតាមមួយស្ថាប័នកម្ពុជា3នេះស្ថិតនៅក្នុងអំណាចបុគ្គលកម្មាធិការប្រទេសហ្នឹងមិនមែនជាប្រទេសប្រជាធិបតេយ្យទេគឺជាប្រទេសកុម្មុយនីស្តរដ្ឋការក៏ហើយលោកប្របានលើកឡើងដែរអំពីការធ្វើអភិគមរបស់លោកប្រធាននៅឆ្នាំ1938ដល់2005គណៈបក្សហ៊ុនស៊ិនប៉ិចហើយបន្ទោសដល់1993ដែលគណៈបក្សជនកម្មនោះគាត់ឆ្នោតចាញ់គណៈបក្សហ៊ុនស៊ិនប៉ិចហើយលោកប្រធាននោះបានទីទីបង្កើតតំបន់អភិគមនៅខាងកើតសម្លេងគុំចំនួន6ខេត្តដែលមានខេត្តកំពង់ចាមខេត្តតាកែវខេត្តព្រៃវែងខេត្តពោធិ៍ខេត្តបរិយាកណ្ដាលខេត្តកណ្ដាលតែជាខេត្តជាប់ៗយូរហ្នឹងហើយអូស្រួលតែលោកហ៊ុនសែនយកកងទ័ពវៀតណាមមកឲ្យទុកមកយើងវិញហើយសំណាងមួយទៀតខាងកើតសម្លេងគុំនោះវាសម្បូរពោផលជាសម្បូរទឹកសម្បូរអីដំណាំដាំដោយផងចឹងគេក្បោមកខាងកើតវិគុំហ្នឹងដល់សម្បាច់លោកអំដែលនោះលោកខ្លាចវិជាជាតិខ្មែរហ្នឹងខ្ទប់អាវុធសារជាម្ដងទៀតបើទៅលោកទៅតាមរួមរួមគ្នាឲ្យមានរដ្ឋាភិបាលគេហៅថាចម្រោះសហរដ្ឋមន្ត្រីព្រោះថារដ្ឋមន្ត្រីមួយនោះមកចូលអបអរការទី3នេះពិភពលោកវាអត់បានមានដោយសារតែប្រទេសមួយវាមានរដ្ឋមន្ត្រីតែមួយទេគេមានរដ្ឋមន្ត្រី2ឬក្រសួងមហាផ្ទៃមានរដ្ឋមន្ត្រី2ដូចជាលោកសំខេងផងដូចជាមហាម្ចាស់អរដូចជារដ្ឋបាលប្រវត្តិដូចជាថាប្រធានយូក្រេនណាហើយតាមនោះដូចជាប្រធានដូចជារដ្ឋមន្ត្រីក្រសួងតាមពីជាតិក៏ពីក្រសួងមហាផ្ទៃក៏ពីពីពីរបស់រដ្ឋដល់នាយករដ្ឋមន្ត្រីក៏ពីទៀតណាអញ្ចឹងអត់ទៅឲ្យមានការប្រយុទ្ធគ្នាក៏មានបញ្ហានៅ5 6ឆ្នាំ1998នៅក្រដាប់ទីកុងព្រំពេញនឹងបាញ់ទៅឲ្យជាបរិបទនេះខ្ញុំថាគីយ៉ាវិសុខខ្មែរពិភពលោករៀបរៀងទុនស្ដាប់ពីទីក្រុងប៉ារីសសូមអរគុណនិងជំរាបលា